បាទហ្នឹងហើយបងប្អូនថ្ងៃនេះចក្រាននៅផ្ទះខ្ញុំខូច New Zealand ណាបាទចក្រានពួកចក្រានចេះពួកចក្រានដែលយើងប្រើ touch screen ចេះណាវាខូចដល់ចឹងទៅយើងអត់ដឹងថាវាកើតអីទេអញ្ចឹងខ្ញុំក៏បានដោះមើលខ្ញុំអត់មានស្រោមដៃខ្ញុំពាក់ស្រោមដៃនេះសិនដោយសារតែយើងខ្លាចឆក់អីដែរណាឥឡូវទីមួយយើងបិទប្រ៉ែតភ្លើងនេះហើយដោយសារតែពេលយើងបើកមកវាអត់ក្តៅចក្រានមួយនេះវាអត់ក្តៅអញ្ចឹងខ្ញុំបើកហើយឥឡូវខ្ញុំសាកមើលហើយមួយសាហើយបាទខ្ញុំថតជាវីដេអូនេះឲ្យបងប្អូនមើលបាទដោយសារអីវាអត់ក្តៅសោះចក្រានមួយហ្នឹងប្រហែលជាវាដាច់ខ្សែភ្លើងឬក៏អីអញ្ចឹងខ្ញុំដោះខ្ចៅដោះអីចេញឲ្យអស់ហើយខ្ញុំដោះនេះដោះខ្ចៅវាដើម្បីដកអាកញ្ចក់ខាងលើចេញណាខ្ចៅវានៅនេះតាមរុនសងខាងចេះនេះបាទខ្ញុំមើលហើយបាទតាមរុនសងខាងហ្នឹងវិលមកជុំមកយើងដកហើយយើងលើកវាចេញអញ្ចឹងមកបាទយើងដកចេញអញ្ចឹងមកយើងឃើញថាខាងក្នុងហើយបាទនេះថាខាងក្នុងនេះចានមួយនេះដែលវាអត់ក្តៅអាចក្រានមួយខាងនេះវាអត់ក្តៅតែ3នេះវាក្តៅបន្ទាប់ពីខ្ញុំបានស្រាវជ្រាវមើលតាមរយៈខ្សែតាមរយៈខ្សែខ្សែវាអត់ដាច់ទេ តែវាខូចក្នុង board នេះក្នុង board វានេះវាខូចណាបាទវាខូចខ្សែខូចលាមួយលារបស់វាពណ៌ខ្មៅនេះបាទបងប្អូនមើលហើយបាទលាពណ៌ខ្មៅហ្នឹងខ្សែពណ៌ខ្មៅហ្នឹងវាតាមពិតវាត្រូវចូលចក្រានចក្រានមួយនេះខ្សែពណ៌ខ្មៅវាត្រូវចូលចក្រានមួយខាងនេះទេអាចក្រានធំនេះយ៉ាលាដៃឡើយបាទអញ្ចឹងដោយសារតែខ្ញុំអត់មានអីដោះដូរទេអញ្ចឹងមានបដោះអាសន្នគឺយើងមើលលេខរលាវាដូចគ្នាភ្លើងវាប៉ិនគ្នាវ៉ាត់វាប៉ិនគ្នាអញ្ចឹងគឺខ្ញុំសម្រេចចិត្តថាឥឡូវយកចក្រានមួយនេះយកខ្សែរបស់ចក្រានមួយនេះនេះដែលមានពណ៌ដីនេះណាពណ៌ត្នោតនេះយកវាមកដូរពីចក្រានហ្នឹងមកដាក់នេះវិញដើម្បីឲ្យយើងបានភ្លើងធំប្រើអញ្ចឹងខ្ញុំក៏ដោះនេះដោះជើងវាពីរនេះចេញទៅដោយសារតែខ្ញុំមើលពីនេះមកមើលហើយមើលទៀតមើលហើយមើលទៀតអាលេខរបស់វានេះអឺមាន K 2 K 3 K 4 K 5នេះណាអញ្ចឹងអា K 5នេះវាពណ៌ខ្សែពណ៌ប្រផេះនេះវានេះវារត់ត្រូវរត់មកចូលចក្រានខាងនេះរត់ពីនឹងមកណាខ្សែពណ៌ប្រផេះ K 5វានេះខ្សែពណ៌ប្រផេះវាត្រូវចូលចក្រានមួយនេះចក្រានមួយនេះក៏យើងប្រើដែរប៉ុន្តែភ្លើងវាខ្សោយពេកអាហ្នឹងស្រាប់តែយើងកណ្ដៅយើងងាស់ស៊ុបងាស់អីទេតែចក្រានដល់ឡែកចក្រាន3ទៀតអានេះធំជាងគេដែលយើងប្រើប្រចាំថ្ងៃធ្វើឆាចៀននេះអាតូច2នេះក៏យើងអាចប្រើបានដែរព្រោះភ្លើងវាក្តៅខ្លាំងប៉ុន្តែគ្រាន់តែចក្រានវាតូចអញ្ចឹងយើងដាក់ឆ្នាំងវាអត់ល្អអញ្ចឹងខ្ញុំក៏ស្រាវជ្រាវមើលទៅឃើញថាវារលាហ្នឹងប្រហែលជាខូចរលាវាអត់ដើរឬក៏ភ្លើងវាខូច board ចេញពីក្នុង board វិជារបស់វាហ្នឹងយើងអត់ដឹងអញ្ចឹងយើងអត់មានអីតេស្តអញ្ចឹងជំរើសមានតែមួយគត់គឺយើងត្រូវដកយកខ្សែពីអាលេខ4ក៏បាក់ចោលអាព្រោះលេខ4នេះអាចក្រានធំលេខ4អញ្ចឹងយើងយកលេខ1ក៏បានយកលេខ2ក៏បានអស់លេខ2ក៏បានលេខ3ក៏បានបាទយកអា2នេះអាមួយណាក៏បានដែរយើងយកអាចយកខ្សែពណ៌ទឹកក្រូចនេះក៏បានឬក៏យើងអាចយកខ្សែពណ៌ដីនេះពណ៌ត្នោតនេះក៏បាននេះណាឃើញទេពណ៌ត្នោតនេះបាទយើងមួយណាក៏បានដែរឲ្យតែថាចេញពីរលាភ្លើងមកដែលយើងអាចដូរចក្រានបានអញ្ចឹងខ្ញុំក៏សម្រេចចិត្តថាដោះឲ្យតែចក្រាន2នេះអាក្នុង4ហ្នឹងអាមួយនេះក៏បានអាមួយនេះក៏បានព្រោះភ្លើងវាដូចគ្នាលើកលែងតែមួយនេះទេយើងអាចយកមកប្រើជំនួសគ្នាបានតែ3នេះយើងអាចជំនួសគ្នាបានមួយណាក៏បានដែរព្រោះលាលេខលាក៏ប៉ុនគ្នាដែរហ្នឹងអញ្ចឹងខ្ញុំដោះខ្ញុំត្រូវដោះវាដកខ្សែនេះពីរទន្ទឹមគ្នានេះបាទឃើញទេឃើញខ្សែពីរទន្ទឹមគ្នាហ្នឹងឯងអញ្ចឹងយើងអាចដកខ្សែហ្នឹងឬក៏ខ្សែចក្រានណាផ្សេងដោយសារខ្ញុំចង់ដៃមួយខាងកាន់ធ្វើដៃមួយខាងកាន់កាមេរ៉ាអញ្ចឹងវាពិបាកដកឲ្យបងប្អូនមើលអញ្ចឹងគ្រាន់តែប្រាប់បញ្យលម្ដងទៀតថាដោយសារតែនេះដោយសារតែភ្លើងចក្រាននេះក៏ប្រើកើតភ្លើងចក្រាននេះក៏ប្រើកើតខូចតែមួយនេះទេហើយអាមួយហ្នឹងខ្សែវាពណ៌ខ្មៅនេះបាទខ្សែវាពណ៌ខ្មៅនេះអញ្ចឹងខ្ញុំបានដោះហើយខ្ញុំអត់អាចដោះធ្វើឲ្យបងប្អូនមើលបានផ្ទាល់ទេដោយសារអីខ្ញុំស្រាវជ្រាវមើលហើយបានខ្ញុំថតជាវីដេអូព្រោះអាហ្នឹងជាចែកម្លែកជាបទពិសោធន៍មេរៀនអញ្ចឹងដោយសារតែយើងអាចដូរពីហ្នឹងមកយើងយកអាខ្សែពណ៌ខ្មៅនេះដោះចោលក៏បានប៉ុន្តែគ្រាន់តែដោះចោលកាលណាយើងអត់ដោតចូលក្នុងចក្រានណាមួយទុកទេខ្លាចលុបវាប៉ះជាមួយម៉ាស់ប៉ះមួយអីទៅយើងច្រឡំបើកវាអាចឆក់វាអាចផ្ទុះសេអញ្ចឹងយើងដោតចោលមកចក្រាននេះមកបានន័យថាអញ្ចឹងយើងចក្រានមួយដែលខូចខាងនេះយើងឈប់ប្រាក់យើងអត់យើងចង់ប្រើវាអញ្ចឹងយើងយកភ្លើងពីចក្រាននេះយកមកដាក់នេះវិញអញ្ចឹងយកអាខ្សែដែលអត់ឆេះយកមកដាក់ចក្រាននេះទុកចោលអញ្ចឹងអាចក្រានតូចមួយទៀតនេះយើងនៅប្រើបានធម្មតាអត់បញ្ហាព្រោះខ្សែវានៅដដែលអញ្ចឹង។ បងឯងដកមកណានេះជាមួយនឹងដុំដុំនេះគេហៅដុំ temperature test បានន័យថាអាហ្នឹងដុំអាហ្នឹងដុំអីគេដូចកំណត់សីតុណ្ហភាពណាកំណត់សីតុណ្ហភាពនៃចក្រានយើងអញ្ចឹងយើងចង់បានកម្រិតប៉ុណ្ណាអញ្ចឹងទៅវាកំណត់សីតុណ្ហភាពដោយសារអាហ្នឹងអញ្ចឹងក្នុងនោះវាមានរ៉ឺឡែផ្ដាច់ដូចគ្នាអារឿងពាក្យបច្ចេកទេសខ្ញុំក៏វាមិនសូវប្រកែដែរអញ្ចឹងគ្រាន់តែបញ្យល់បងប្អូនត្រួសត្រាសពីប៉ុណ្ណឹងបើសិនជាអេក្រង់ខូចបងអាចយកអាចជួសជុលខ្លួនឯងបានតាមរយៈបងឯងអាចដោះមើលចឹងបានប៉ុន្តែកុំភ្លេចបិទភ្លើងបិទបារ៉ែតភ្លើងសិនខ្លាចឆក់ហើយបងឯងអាចដោះតេស្តសាកម្ដងមួយម្ដងមួយថាចក្រាននឹងខូចដោយសារអីយើងអាចរាវតាមខ្សែអញ្ចឹងទៅខ្សែវាអញ្ចឹងវាមានបញ្ហាមានកដោឬក៏មានក្តៅវាប៉ះជាមួយនឹងចក្រានវាដាច់វាអីអត់អញ្ចឹងយើងអាចដោះបើកវាមើលអញ្ចឹងទៅបន្ទាប់ពីនឹងមកទៀតបងឯងមើលហើយបើសិនជាវាអត់ដើរអត់កើតទេបងឯងអាចដាក់ចុះដាក់ចូលត្រង់កន្លែងរបស់វាអញ្ចឹងដាក់ចូលត្រង់កន្លែងរបស់វាហើយបងឯងអាចបើកបងប្អូនតេស្តមើលតេស្តមើលណានេះអញ្ចឹងចាប់ដើមតេស្តយើងបើកបារ៉ែតភ្លើងវិញហើយមើលហាមប៉ះគ្រឿងអស់នេះព្រោះគ្រឿងអស់នេះមានភ្លើងអាចឆក់អញ្ចឹងយើងអាចប៉ះបានទៅលើ board វិញទេឥឡូវខ្មៅខ្មៅនេះជាចំណុចរបស់វាហើយខ្មៅខ្មៅហ្នឹងនេះយើងដូចដោយសារខ្ញុំប្រើរាល់ថ្ងៃខ្ញុំប្រើរាល់ថ្ងៃទៅខ្ញុំចំណាំបានថាអានេះនៅលេខណាឃើញទេខ្ញុំរាប់ថាចក្រានថាអានេះលេខ1លេខ2លេខ3លេខ4អញ្ចឹងចុះខ្ញុំចំណាំតាមវានៅដោយសារតែចក្រានលេខនេះចក្រានមួយនេះអាដែលយើងនិយាយហ្នឹងអាហ្នឹងខូចបាទអាហ្នឹងខូចអញ្ចឹងយើងដោះពីអានេះយកមកដាក់អានេះហើយអានេះនៅប្រើបានអានេះនៅប្រើបាននិយាយទៅអត់ប្រើបានអានេះវិញអញ្ចឹងយើងដូរពីលើមកក្រោមក្រោមទៅលើហើយនេះប៊ូតុងបើកចាក់សោឡើងចុះអីចឹងណាអាហ្នឹងយើងមើលតាមហ្នឹងអញ្ចឹងយើងចំណាំអាហ្នឹងហើយយើងមកមើលលើ board ម៉ាស៊ីនរូបភាពវាដូចគ្នាបាទអានេះបើកអានេះឡើងលើចុះក្រោមទៅឡើងទម្លាក់កម្ដៅអានេះ lock សោហើយនេះប្រភេទចក្រានបាទអញ្ចឹងខ្ញុំបើកឲ្យបងប្អូនមើលតេស្តសាកបាទចេញហើយអញ្ចឹងមិញយើងថាយកចក្រាននេះអត់ប្រើទេចក្រានវាខូចដោយសារយើងដោះខ្សែមកដាក់ហ្នឹងអញ្ចឹងខ្ញុំបើកអាហ្នឹងសាកឲ្យបងប្អូនមើល OK បាទវាលោតអញ្ចឹងប៉ុន្តែចក្រានជាក់ស្ដែងចក្រានអត់ក្តៅទេចក្រានអត់ក្តៅហ្មងឃើញទេដល់ពេលយើងបើកមកលើនេះអានេះអ្នកក្តៅឃើញទេដោយសារអីយើងដោះដូរពីអាហ្នឹងដាក់នោះហើយឃើញទេឃើញភ្លើងទេបាទឥឡូវខ្ញុំបិទវិញសិនឃើញទេអញ្ចឹងដោយសារចក្រានខាងលើយើងដូរដាក់មកក្រោមអញ្ចឹងចាំខ្ញុំតេស្តអាក្រោមនឹងឲ្យមើលវិញតោះវានៅអត់ក្តៅប៉ុន្តែយើងអាចប្រើបដោះអាសន្នបាននេះឃើញទេស្ងាត់ឈឹងអត់ដើរលីងឃើញទេអត់ដើរទេយល់ទេបាទអញ្ចឹងខ្ញុំបិទអានឹងចោលហើយខ្ញុំតេស្តអាចក្រានតូចខាងនោះឲ្យបងប្អូនមើលវិញបាទគេបើកមកគេក្តៅងុំបើកមកគេក្រហមភ្លឺឃើញទេបាទឆេះឃើញទេហ្នឹងនៅឆេះធម្មតាព្រោះយើងអត់ដកខ្សែវាទេអញ្ចឹងវានៅឆេះធម្មតា OK ខ្ញុំបិទវាវិញហើយយើងចាប់ផ្ដើមមកតេស្តសាកអាក្រោមនេះវិញបាទនេះអាក្រោមនេះក៏ក្តៅធម្មតាបាទឃើញទេឃើញភ្លើងឆេះមកបាទឃើញអត់ OK អញ្ចឹងលើកលែងតែអាមួយនេះទេអាមួយនេះតេស្តយ៉ាងម៉េចក៏មិនឆេះដែរអាមួយនេះបោះវាខ្ញុំដូរពីក្រោមទៅលើហើយបងប្អូនខ្ញុំប្រាប់ដដែលៗពីក្រោមទៅលើហើយអញ្ចឹងអាហ្នឹងបោះវាអាខាងលើនេះបាទអាខាងលើនេះប៉ុន្តែជាក់ស្ដែងបើយើងចង់បើកអាធំនេះនេះយើងត្រូវមកប្រើក្រោមវិញប្រើអានេះជំនួសអានោះអញ្ចឹងយើងអាចយល់បានហើយបាទអញ្ចឹងអរគុណច្រើនវីដេអូមានតែប៉ុណ្្នឹងទេខ្ញុំឲ្យបងឯងចាប់ដើមបងប្អូនយើងអាចចាប់ដើមបិទភ្លើងហើយរៀបចូលវិញទៅអត់បញ្ហាបាទបិទប្រែតភ្លើងឲ្យស្រួលបួលហើយយើងរៀបវាចូលតាមកន្លែងដើមរបស់វាវិញទៅខ្សែអីយើងដាក់ស្រួលកុំឲ្យវាប៉ះជាមួយនឹងចក្រានខ្លាចលោក្តៅរលាយបាទអរគុណច្រើនបើសិនជាមានវីដេអូក្រោយៗបើសិនជាខូចអីឡើយណាចាំខ្ញុំថតបង្ហោះទុកជាមេរៀនឲ្យបងប្អូនមើលទៀតបាទអរគុណជម្រាបលា។